ខ្ទឹមសដល់នេះគល់ក្រែងក្រាម ចូលត្រីដាក់ចូលទាំងអស់ ម្ដេងម្ដេងចំណិតជាមួយនឹងស្លឹកក្រូចសើច បាទលីងមកមានរបកក្រូចសើចទៀតដាក់ក្នុងហ្នឹង របកក្រូចសើច លី ទៀត ងវាឈ្ងុយ លីងវាឲ្យឈ្ងុយហើយដាក់ខ្ទឹមក្រហម ទេទីផ្ទះទី ស តមកលេងនេះឈ្ងុយទេចាំចាក់អាខ្ទឹមក្រហមនេះចូលឲ្យឈ្ងុយទៅសិនណាខ្ទឹមក្រហមចាក់វាចូលទៅវាអត់ឈ្ងុយព្រោះនេះព្រោះនេះដាក់ចូលទៅឲ្យវាខ្លោចគេមើលហើយលុកដាក់វាចូលឆានេះឲ្យឈ្ងុយនឹងប្រេងហ្នឹងគេតមកដាក់នេះចូលតែកំជី ដាក់ម្ទេសទីទី ចំនួនទេស ម្ទេសខ្លោ យើងមានប៉ុណ្្នឹងដែរងាប់ហើយ អានេះក្បាច់លឿនណាបងទៅបាទ លឿនលឿន13ដងអស់ហើយ មកទៅចាប់ទៅវិញយូរ ថ្លៃហ៎ ថ្លៃខ្ញុំទូគាត់គាត់ឲ្យកូនទៅទិញមកគ្រប់ហ្នឹងមិនគ្រប់ អា ហ្នឹង ឈីលីអាមិនអាម្ទេសបាបាអាបាបាថោកហើយ អានោះមកចាប់ដែរ នេះដល់ថ្លៃណាស់ឈីលី ណាយកតិចមក ណាទៅវិញ វាម្ទេស នេះតែនេះរកកោវាឈ្ងុយហ្នឹងហ្នឹងតែទឹកត្រីដល់ចិត្តហ្នឹងអីដាក់ហ្នឹងដាក់ទឹកត្រីនេះកោវាឈ្ងុយមក ខ្លោទៅលោក ខ្លោចមិនបើមិនដល់ហ្នឹងទេតមកចាក់សាច់មាត់ចូលមើលហើយចូលសមមួយណាដាក់លីងចឹងមកចាំដាក់បន្តិចក្រោយពីអត់មានដាក់យកទៅលីងមុនទេ ចាខ្ញុំដាក់លីងមុនលោកគ្រូ មកលេងពេកមកហៅអត់ថ្ងៃពេកក៏បាច់យកទៅលេងស្អីពេលហ្នឹងដាក់វាចឹងបានគុណភាពវាទៅវាទៅប៉ះសាច់មាត់ប៉ះអីមកវាចេញខ្លាំងដែរយកវាទៅលេងវាផ្លោ ហ្នឹងហើយ វាឡើងឈាមហ្នឹងវាមិនឈ្ងុយទេឡើងឈាម យើងហក់ហក់ខាងណាហក់លីងពីដែរ ណាមកហុកលេងចឹងដែរមួយពេកដាក់គាត់តមកដាក់គ្រឿងបុកចូលមើលហើយ មើលហើយថតហើយលោកគ្រូ ណាអញ្ចឹងដាក់150ក្រាមទេ ដាក់យើងដាក់គ្រឿងមុនឬលីងមុនមកគ្រឿង អត់ទេលេងគ្រឿងអត់លេងអត់ឈ្ងុយទេព្រោះគ្រឿងទៅទៅលេបប្រេងអស់ដាក់ទៅប្រេងលេបចូលអស់អត់ឈ្ងុយទេ ណាវាលេបប្រេងចូលអស់លេងទៅអញ្ចឹងវាធ្វើអត់ឲ្យឈ្ងុយឯជើងដាក់អញ្ចឹងបានឈ្ងុយវិញយល់ទេអាហ្នឹងអ្នកខ្លះអត់ចេះទេក្នុងកន្លែងហ្នឹងអញ្ចឹងបានថាអត់ទាន់ចេះធ្វើម្ហូបស៊ីអ្នកខ្លះ ខ្ញុំលីងមុនទៅលោកគ្រូ ហ្នឹងហើយបាយធ្វើតែចេះ សាច់មាត់ ហ្នឹង ទៅ ហើយបាយអត់ជំរុំអាទឹកថេនឹងចេញអស់ ក្បាច់គុណគ្រូតោះតែភ្លេចអាចារ្យអស់គាត់នេះថ្មីចូល ហ្នឹងហើយហ្នឹង ខ្ញុំចឹងដែរលោកគ្រូ ក៏មក ខ្ញុំកន្លោះ ដាក់ទឹកត្រី ចេញ ហ្នឹងហើយដាក់ទឹកត្រីចូលមើលហើយទឹកត្រីទឹកត្រីបានព្រាមមកទៅណាពីរព្រាអញ្ចឹងដាក់មកព្រាមតាមពិតគាត់ព្រាមគាត់ដាក់នេះសិនក៏បានដែរដាក់ទឹកត្រីចូលឲ្យវាប្រៃឈ្ងុយហើយឲ្យវាឈ្ងុយហើយឃើញទេអញ្ចឹងទឹកត្រីគេដាក់ចូលមុនមើលហើយ មានដល់ប្រាប់ឲ្យវាចឹងគ្រឿង មានលំដាប់ដល់វាចឹង ទៅចាប់គ្នា ណាអញ្ចឹងឲ្យវាចាប់គ្នាល្អ ចាក់បាត់ចូល អាណាស្អុយស្អុយគេដាក់មុន អត់ទេចាក់ពីដូង ដើម្បី នេះ បំបត្តិឆ្អាបចាក់ទឹកនោះអានេះនេះ នេះទីសិន ដាក់ស្ងោរវាឆ្អិនទៅចាំចាក់ទីនោះតាមក្រោយក៏បានដែរ ចង់ទីចង់សិនណា ណាទីតាមដាក់ទីដើមមុនដាក់ទីចុងមុនក៏បានដែរប៉ុន្តែដាក់ទីចុងមានទីចុងដាក់ទីចុងទៅងាស់វា poison បើសាច់ជ្រូកទៅងាស់វា poison ចាំដាក់ទីអញ្ចឹងហូបបណ្ដោយណា